ញាតិគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីនោះកកដាសុផាន់ត្រូវតារាល្បីTikTok សំរៀបការជាមួយស្រាប់តែលោកកកដាសុផាន់ឆ្លើយថាចាថាតើលោកកកដាសុផាន់បានឆ្លើយបែបណាបន្ទាប់ពីតារាល្បីនៅក្នុងTikTok សំរៀបការនោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នា កណ្ដាលសុផាន់គឺជាតារានៅលើបណ្ដាញសង្គម ក្រោយFacebookរបស់កកដាសុផាន់បានបង្ហោះសារមួយឃ្លាថាថ្ងៃនេះសំណាងណាស់ខ្ញុំបានអាយដលឆាតមកសុំរៀបការជាមួយអាំយ៉ូហ្វែនអាយដលសុខាសុខាដែលនៅក្នុងអត្តន័យសារនោះបានបង្ហាញថាដែលក្នុងអត្តន័យសារបានប្រាប់ថាសុខាបានឆាតទៅលោកកកដាដោយនិយាយថាសួស្ដីអូនសំឡាញ់លោកកកដាតបថាបានបង រៀបការជាមួយបងបានអនថែមទាំងដាក់លេខទូរស័ព្ទឲ្យទៀនលោកឆ្លើយថាសុំគិតមើលសិនបងបងរងចាំចម្លើយចាប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់តារាល្បីនៅក្នុង TikTok ដែលមានឈ្មោះថាសុខាសុខាពេលនេះបានឆាតមកញ៉ាយលោកកកដាសុផាន់ដែលតាមរយៈអត្តន័យសារនេះគឺពិតជាស្វីតមែនទែន ឥឡូវនេះគាត់កំពុងតែចាំចម្លើយរបស់កកដាសុផាន់ឆ្លើយថាយល់ព្រមចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកចាប់អារម្មណ៍នៅព័ត៌មានមួយទៀតដែលតេតងទៅនឹងអសសាមិនបានផ្ទុះកូវីដ-19យាយស្រួយបរិច្ចាគថវិកាដើម្បីទប់ស្កាត់គឺចំនួនចាទៅយាយស្រួយបានបរិច្ចាគថវិកាប៉ុន្មាននោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តពិតជាស្គាល់យាយស្រួយអ្នកលក់លេមានប្រជាប្រិយភាពតាមរយៈពាក្យសម្ដីក៏ដូចជាកាយវិការកំ្លែងកំ្លែងនោះផងដែរយាយស្រួយត្រូវបានគេស្គាល់ជាច្រើនថែមទាំងមានហ្វេនហ្វេនច្រើនទៀតផងយ៉ាងណាមិញស្របពេលដែលជំងឺកូវីដ-19កំពុងផ្ទុះនោះយាយស្រួយក៏បានបរិច្ចាគថវិការក្នុងការប្រយុទ្ធប្រឆាំងផងដែរក្នុងនោះលោកជំទាវមិថុនាភូថង អភិបាលនៃគណៈអភិបាលខេត្តកោះកុងបានទទួលការឧបត្ថម្ភពីបុគ្គលិកនិងម្ចាស់ហាងយីស្រួយ BUT Shop ដែលបាននាំថវិកាមកឧបត្ថម្ភដល់មូលនិធិ គាត់បានចូលរួមឧបត្ថម្ភដើម្បីទប់ស្កាត់កូវីដ-19នៅថវិកាចំនួន1,000$និង20,000$អមជាមួយនឹងចេលៀងដៃគឺចំនួន200ដបថែមទៀតផងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា